ប្រយុទ្ធ Boost Strong Fighter on Fire គូមិត្តភាពអន្តរជាតិទឹកទី1លោកសំណាងដែលជាកីឡាករមកពីក្លឹបសារវ័នកីឡាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាកំពូលក្រហមរាជធានីកីឡាករនៃព្រះរាជាណាចក្រថៃចូលនៅបង្គោលភៀវសិនគុំបតិសោនៅក្នុងការប្រកួតកន្លងមកនេះរាប់ស្មើបន្ទុកកីឡាករជាមួយនឹងកីឡាករមាសកានៀនស្មើជាមួយនឹងសេងស្រឿនហើយក៏ធ្លាប់ជួបផាន់ក្រាន់ចំនួន2លើកកន្លងមកគឺចាញ់មួយលើកហើយក៏ឈ្នះ1លើកនេះតាមការស្រង់ប្រវត្តិរូបគ្រប់អាហាបានចងចាំបងប្អូនយើងអាចចងចាំច្រើនជាងខ្ញុំអរគុណចំពោះការគាំទ្រមួយជើងស្ដាំរបស់លងសំណាងរយៈមួយជើងសងវិញដែរសិនឃុំកុំឲ្យបងប្អូនថាអត់បានអីផ្ដល់កដោជូនមួយជើងថែមសិនឃុំនៅតែមានឱកាសការប្រើជើងរបស់ខ្លួនធាក់មកលើសំណាងក៏ធាក់សងកូនឡុងបាទគឺសត្វតែជាកីឡាករល្អល្អថ្ងៃនេះឡុងសំណាងបានមកបង្ហាញសមត្ថភាពបច្ចេកទេសទៅជួបជាមួយនឹងជើងខ្លាំងដែរសេនគុំរាក់មួយខាវស្ដាប់ឆ្វេងឆាក់ខែមកជើងទៀតអូមកជើងនេះពេញដំណឹងទៅលើឡុងសំណាងក្រុមរៀងខ្លួនជង្គង់ឆ្វេងឆ្វេងសងប្រើជើងស្រាលបោះស្ដាប់ផ្លោះឆ្វេងទៅវិញស្ដាប់របស់ឡុងសំណាងបាយលឹកទាស់អញ្ញាកណ្ដាលឡុងវិបុលមើលដូចជាមិនស្រួលបាញ់ញែកបបាយសិនហើយជាប់គ្នាយូរពេកបងប្អូនក៏មានការធុញថប់ដែរនៅពេលដែលអ្នកទាំងពីរចាប់ហោបគ្នាបាត់មានដោះដូរបច្ច័យគ្នាគ្នាកើតគ្នាល្មមនំគឺធ្វើការញែកបបាយក្រោមមកជើងវូទៅលើឡុងសំណាងទៀតចេញ2ម៉ែត្រលងសំណាងធ្វើតែម្ដងធាក់ថែមទៀតគាត់ឆ្វេងអូណាសេនគុំគាត់បំពុកជើងក្រោមតែម្ដងព្រះសំណាងហើយឆ្វេងឲ្យគុំបានម្ដាយធាក់ថែមចាប់ជើងជាប់ហើយកាប់ទទួលក្រោមមកជើងផ្លាប់ចូលកលាក់ជើងអត់បញ្ហាសេនគុំចំហរឹងមាំព្រះមកជើងមកលើលងសំណាងណាងលុកឆ្វេងឲ្យគុំកាពីធាក់មួយជើងបាទដល់កញ្ចប់ពណ៌ដល់ណោះបាទជើងមិញមិញតោះមកជើងវិញកុំឲ្យចាញ់កំឡុងអណ្ដាប់ប្រែកັບចានប្រាក់ថយតន់សភាពការចប់ទឹកទី1ដែរត្រៀមបណ្ដោះរារីអបអសាទរការជួបគ្នានៅក្នុងតំណែងគូប្រដាល់មិត្តភាពអន្តរជាតិបាទនៅសប្ដាបាទរៀងរាល់សប្ដាមានមកគូមកគូហើយការប្រកួតឈានចូលដល់ទឹកទី2ទៅហើយចាប់ផ្ដើមសិនឃុំបង្គោលគៀវនៅតែមិនបោះបង់នៅមហិច្ឆតារបស់ខ្លួនបងកៅវាយយកបន្ទុកហើយឡុងសំណាងកីឡាករនៃព្រះរាជាណាចក្រកម្ពុជាយើងក៏ដូចគ្នាដែរពេលដែលទឹកទី2នេះពិតជានឹងធ្វើឲ្យបងប្អូនកក្រើកពេញទីសង្វៀនតាប្រូនអមជូនដោយភេសជ្ជៈបើកម្លាំង Boost Strong កម្លាំងភាសា Boost Strong ប្រឹងបើកក្រោមកវលកំពង់សំណាងទឹកប្រាក់ 10,000 ដុល្លារអ្នកឈ្នះអ្នកពិសាទទួលបាន 10,000 អ្នកលក់ដុំនឹងរាយក៏ទទួលបានម្នាក់ 5,000 ដែរពីឯអ្នកដែលពិសាឲ្យឈ្នះរង្វាន់ម៉ូតូHonda PCX អ្នកលក់ដុំនឹងរាយក៏ទទួលបាននៅទឹកប្រាក់ម្នាក់ 1,000 ដុល្លារអូយមួយលុកបាទប្រដាប់តែឆ្វេងវៃទៅលើចុងដង្ហើមមួយទៀតប្រើជើងកាប់ចតុលក្រោម Honda ព្យាយាមកណ្ដាប់តែស្ដាំរបស់កីឡាករលងសំណាងធាក់ខែមកយើងទៀតក៏ប៉ុណ្ណានេះសេនគុំជង្គង់ស្ដាំលងសំណាងសេនគុំបោះឆ្វេងចូលមកជង្គង់វិញអីនៅតែលុកកោះរៀងខ្លួនជង្គង់ឆ្វេងសិនភុំអាចទោះសំណាងពុកជង្គង់សងដាក់កັບចានអូនណាភុំឆាក់មកយើងសងវិញសំណាងប្រះខ້ອຍដែលថយមិនទាន់មកនឹកជាយាមត្រៀមវិញមួយជើងស្ដាំប៉ះកែងនៃឆ្វេងរបស់កីឡាករសិនភុំដើរចូលអាកលបន្តិចតិចហ្នឹងមិនមែនដើរពេញដំណឹងលូកឆ្វេងម្ដាយនៅចំណុចសំខាន់ចុងបន្ថែមធាក់កັບចានថែមអូណាជឹងគុំឆ្វេងសងបោះស្ដាំងងមកវិញ
ចាប់ញួយបុយជង្គង់ស្ដាំរស់សិភុំស្ដាំរស់លំតាងកាច់ជង្គង់សែនភុំទុលជាប់តំណាងត្រៀមជង្គង់ស្ដាំដែរក៏ប៉ុន្តែត្រូវបានលោកអាចារ្យកដាធ្វើការញែកបំបែកកាប់ចានបង្ការពីបានល្អសែនភុំលោកវិញណាមរួចគ្នាដែរគឺសិតតាជាទំនុនជើងទំនុនក៏ក្រោមចូលជ្រូងទឹកអូវ៉ាវបាត់កែងមួយផ្លាប់ធ្វើឲ្យមកលងសំណាងឯនេះទប់ចំហអាអត់ជាប់គាត់ស្ដាំបានមួយជើងហើយក៏ជាយាមយើឃើញឲ្យសែនគុំយូយូច្បាក់មួយប៉ុន្តែមួយរបស់គេហ្នឹងក៏ដល់មានន័យលងសំណាងកំពុងតែព្យាយាមប្រើជើងអ្នកថែមគាត់ស្ដាំកាប់ចានអោនផុតធ្វើតែមិនដឹងឈរត្រឹងហើយក៏គាត់ឆ្វេងមុខស្ដាំមួយដៃសងទៅវិញចាប់អោបជុំគង់ឆ្វេងនៅក្នុងការប្រកួតគូប្រដាល់មិត្តភាពអន្តរជាតិដែលជាគូទី4ទឹកទី3បន្តទៀតស្វាគមន៍ជំនួបរវាងកីឡាករទាំងពីរហើយស្ដាំដៃផ្លែតគាត់ឆ្វេងថែមភ្លាមសងមួយជើងសងមកវិញបានមួយជើងដែរសិនភុំក្នុងស្នាមគាត់ក្រោមប្រើជើងឆ្វេងសិនភុំមកឈរត្រឹងសម្លឹងមើលជើងក្រោមរបស់លោកស្នាងចាប់អោបព្រៀបជាប់លោកឡុងវិបុលគូខ្នងពីក្រោយហើយក៏ស្រែកស្តប់មួយជើងរបស់លងសណាងអូហូយសិនគុំចាក់កាច់លងសណាងទប់ជំហរបានល្អមកហើយអ្នកទាំងពីរនេះបើនិយាយអំពីបច្ចេកទេសគេវាយគេថាល្អទាំងព្រមក៏ប៉ុន្តែគ្រាន់តែថាចិត្តអ្នកទាំងពីរគេថាស្ងប់ស្ងៀមមិនកញ្ជ្រោលតាមតាញុះញងរបស់បងប្អូនទស្សនិកជនគឺមើលកាវៃហើយតាមលក្ខណៈផ្លៃធ្នូសុភភាពរៀបសារមួយទីឆ្វេងស្ដាំទឹកឆ្វេងថែមទៀតទៅលើលងសណាងកັບចានមកយើងផងកណ្ដាប់ដៃជង្គង់បោះស្ដាំសងមកវិញជង្គង់ឆ្វេងលងសណាងស្ដាំសងអាយ៉ាកាប់ដើមហើយជង្គង់ស្ដាំរបស់លងសណាងបានជង្គង់ទៀតអយយជង្គង់ចូលពេញបឹបលងសណាងហើយមួយជង្គង់សងឆ្វេងបានមួយជង្គង់វិញសិនភុំជើងចាស់ប៉ះជើងចាស់ហើយជង្គង់បុកសងទៅវិញទៅមកលោកញ៉ាក្រាធ្វើការញែកបំបែកពេលវេលានៃការប្រគួតនៅសល់វិញឆ្ងាយណាស់ចំនួនរវាងកីឡាករទាំងពីរប្រាប់ចូលមកហើយក៏ចូលត្រឹងលូកណាប់ដៃទៅរឿងខ្លួនកែងមួយយូយក្រោយពីបដូកែងហើយសិនឃុំបានចាប់កាច់រុញធ្វើឲ្យលងសំណាងឯនោះដួលគៀនសែរេងធាក់មកយើងចូលស្តែនទឹករបស់កីឡាករសិនឃុំគាត់បំពុកស្មងសិនឃុំចូលគៀគ្រារុញចាញ់ដូចជាមិនស្រួលកែងរបស់លងសំណាងអ្ហ្មងនេះត្រៀមរួចជាស្រេចនៅក្នុងការដោះដូរឆ្វេងហើយក៏វាយឆ្វេងលូកស្ដាំធាក់ស្ដាំគាត់ឆ្វេងមកយើងសងចាប់កាច់ជង្គង់ឆ្វេងរបស់លងសំណាងសិនឃុំបុកឆ្វេងមកជង្គង់មកវិញស្ដាំលងសំណាងជង្គង់លងសណាងទល់ជាប់សិនភុំបោះជង្គង់ឆ្វេងមកជង្គង់ចាប់ពុតពេនជង្គង់ស្ដាំឆ្វេងសងជង្គង់ស្ដាំណែប្លោតបុកគេហើយតោងឲ្យជាប់ធ្វើឲ្យលិតជង្គង់ទៅនៅតាពីលងសណាងលិតស្ដាំក៏ស្ដាំអូល្អទាំងប្រមញ្ញាកដាលបានប្រាប់ទៅលងសណាងធ្វើយ៉ាងណាបាទជីវៀងឲ្យផុតចំណិចគ្រោះថ្នាក់បណ្ដៃថាតំបន់ហាមឃាត់ត្រឡោកការពារនេះតែម្ដងអត់អោយវាយឬក៏បោះជង្គង់ចូលទេចំនួនប្រវាងកីឡាករលងសំណាងដែលជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមកពីក្លឹបសារវ័នកីឡាជាមួយនឹងកីឡាករសិនភុំកីឡាករថៃនេះគឺជាចំនួននៅក្នុងប្រភេទទម្ងន់63គីឡូក្រាមកន្លះបណ្ដៃថា63គីឡូក្រាម500ក្រាមបោះវិញម្ដាយទៅលើលងសំណាងហើយក៏ចាប់ទោះរៀងខ្លួនជង្គង់ស្ដាំថែមបោះស្ដាំមកជង្គង់សងមកវិញជង្គង់របស់លងសំណាងថែមមកជង្គង់ទៀតអណ្ដាប់តែឆ្វេងកែងមួយទៅលើចង្កាកើមជង្គង់ស្ដាំសងបោះឆ្វេងពុកឆ្វេងសងវិញពុកឆ្វេងទៅវិញដែរជង្គង់ជង្គង់រៀងខ្លួនដាក់ពុតមួយទុកចំហមកល្អហើយក៏លើកចង្កាខំតិចលើកដៃគុំការពារត្រៀមទៀតហើយកែងរបស់កីឡាករសិនគុំជង្គង់ស្ដាំឆ្វេងរបស់លងសំណាងជង្គង់ឆ្វេងលងសំណាងស្ដាំរបស់សិនគុំលោកកញ្ញាកដាលងវិបុលរុញទប់ខ្សែរេងហើយក៏ធ្វើការញែកបបាយសិន
ទី4ជំនួបគូប្រដាល់មិត្តភាពអន្តរជាតិមកជើងយកក្រដាំទ្រូងទាំងគុំលងសំណាងដើរចូលរៀមហើយស្រាច់ហើយលងសំណាងមានមកកプレーក៏មិនដែរអើសិនគុំមកនោះក៏គេមានមកកプレーដែរវាយចេញទប់ស្កាត់មកកプレーមកគុំជង្គង់ទៀតលងសំណាងមួយជើងស្ដាំរបស់លងសំណាងសងមកជើងវិញបិទការពារបានល្អណាស់ដាប់ដៃវាយចូលក្នុងហាមជង្គង់ថែមលងសំណាងបិទដាប់ដៃជួយស្ដាំរបស់អូយូយចាប់ប្រវល់ជង្គង់ស្ដាំសិនខុំបងប្អូនយើងបានកីឡាករវាយអញ្ចឹងនិយាយវាអូពេញចិត្តស្ដោកស្ងាត់ឲ្យឈឹងស្រែកហ៊ីហូហ៊ីហូតាមបាទបាច់គុណដែរកីឡាករតាពីបានប្រាប្រាស់ទៅលើគ្នាទៅវិញទៅមកទាត់ឆ្វេងជុំគង់ឆ្វេងស្ដាំសងជុំគង់ឆ្វេងឆ្វេងរៀងខ្លួនជុំគង់ឆ្វេងឆ្វេងថែមលងសំណាងអូយគាត់ទៅចូលមកមួយជើងពេញទំហឹងបោះជុំគង់ឆ្វេងថែមជុំគង់ទៀតសែនខុំលងសំណាងត្រៀមជុំគង់ស្ដាំស្ដាំថែមឆ្វេងសងវិញលើកជើងទល់ជាប់នឹងអត់មានដាក់ចុះទេជុំគង់ឆ្វេងរបស់លងសំណាងបានជុំគង់ទៀតនេះរនអ្នកទី2គិតថាមិនដល់ទឹកទី4ទី5នេះផងតែយើងឃើញថាការអូបន្លាយពេលវេលានិងការវាយដល់អ្នកកណ្ដាលបច្ចេកទេសរបស់អ្នកទី2ឃើញថាឈានមកដល់ទឹកទី4នេះគឺថាពិតជាអស្ចារ្យបច្ចេកទេសយើងមើលមួយមួយក៏ប៉ុន្តែខ្លំអាយ៉ាវ៉ាប្រូសើបាលុកឆ្វេងថែមស្ដាំទឹកឆ្វេងបីស្ដាំចូលកញ្ចប់ព័ន្ធបណ្ដៃដើរចូលទៀតលងសំដាងវាយគុំឆ្វេងបោះចូលសងទៅវិញគុំឆ្វេងឡុងសំណាងម៉ូតូ ECX អ្នកលក់ដុំនិងលក់រាយទទួលបានម្នាក់ចំនួន1000ដុល្លារសហរដ្ឋអាមេរិកហើយកុំភ្លេចសាពូស្រងពីដល់ក្រោមក្រវល់កំប៉ុងនៅនេះការប្រកួតបានឈានចូលដល់ទឹកទី5ដែលជិតប្រាច់រត់ហើយទស្សនាបន្តចំពុងទួនទួនរកកាកឡុងសំណាងអ្នកកណ្ដាលញែកកំបាយអត់ចង់បាយទេមួយជើងស្ដាំធាក់គល់ផ្លូវដែរតែធាក់បាទយឺតជើងលងសំណាងបញ្ចេញនៅទម្ងន់ជើងរបស់ខ្លួនម្នាក់មួយជើងជង្គង់ស្ដាំថែមចាប់កាច់មួយទាត់ស្ដាំស្ទើរទាត់ស្ទើរជង្គង់វែងមួយជើងចូលពេញបាទដងខ្លួនរកឃ្លៀននេះសិនសិនខុំសំណាងចូលជង្គង់ស្ដាំសិនខុំសំណាងបោះជង្គង់ឆ្វេងពី3ជង្គង់ខ្លួនទៀតត្រូវបានលោកអាញាកណ្ដាលធ្វើការញែកបំបែកជុំឆ្វេងល្អណាស់ទាត់ឆ្វេងបណ្ដាប់ដៃបៃសម្ដៅចុងហើមទឹកឆ្វេងមកចូលសងខាវឆ្វេងថែមម្ដាយទៀតល្អមែនមែនអេអូយឆ្វេងស្រាំជុំគុំបោះឆ្វេងសងអាចរញអឹបខ្សែរញលោកអាញាកណ្ដាលព្រៀមបណិតមើលជង្គង់ស្រាំជង្គង់ឆ្វេងក៏បានត្រូវបានលោកអាញាកណ្ដាលធ្វើការញែកបំបែកគាត់ក្រោមប្រើជើងស្រាលគេហៅថាមកហើយបិញឆ្វេងជង្គង់ជង្គង់ឆ្វេងឆ្វេងសងពីជង្គង់វិញមកយើងក្តាប់ដៃណែវាយបដូរទៅលើផ្ទៃមុខអូមួយជើងឲ្យកោបោះជង្គង់ជង្គង់ឆ្វេងឆ្វេងសងពីរជង្គង់មកវិញអូទាំងព្រមមកតែម្ដងមកអ្នកទី2លោកឆ្វេងជង្គង់ឆ្វេងល្អណាស់ស្ដាំរបស់ដែនសយ៉ាសន្តោបាទសិនខុំជង្គង់ឆ្វេងថែមឆ្វេងរបស់អយយស្ដាំលងសំណាងសិនខុំកាប់ចានមួយធាក់ថែមទៀតកណ្ដាប់ដៃរបស់លងសំណាងជង្គង់ថែមបោះឆ្វេងសងមកជង្គង់វិញគូយាមដើរសំដៅវៃស្ដាំតាក៏សាច់ដែរចូលចំបានបោកមួយស្ទាក់ស្ទើរស្ទើរខ្លាំងស្ទើរខ្សោយ3ដៃឬក៏3ជង្គង់បានបោកមួយបានន័យថាបន្ទូបោកបន្ថែមរហូត
ครับรายการคุณเทียนกีฬาโป้มาทำไปเจ้าร่วมประกาศ